នៅក្នុងរបាយការណ៍ប្រចាំថ្ងៃក្រសួងសុខាភិបាលបានប្រកាសថានៅរាជធានីខេត្តណាមួយមានឆ្លងជំងឺ COVID-19 ហើយមានចំនួនប្រមាណនៅក្នុងខេត្តនីមួយៗនោះឡើយប៉ុន្តែមកដល់រសៀលថ្ងៃទី4ខែមិថុនានេះយ៉ាងហោចណាស់ក៏មានខេត្តចំនួន6បានប្រកាសផ្សព្វផ្សាយពីអត្តសញ្ញាណអ្នកឆ្លងជំងឺ COVID-19 ដែលបានរកឃើញកាលពីថ្ងៃទី3មិថុនាម្សិលមិញនេះក្នុងនោះខេត្តតាកែវមាន72អ្នកខេត្តកំពង់ចាមមាន48អ្នកខេត្តព្រៃវែងមាន38អ្នកខេត្តបាត់ដំបងមាន23អ្នកខេត្តពោធិ៍សាត់មាន4អ្នកនិងខេត្តកំពង់ធំមាន9អ្នកយ៉ាងណាក៏ដោយក្រសួងសុខាភិបាលបានប្រកាសសរុបរួមករណីឆ្លង COVID-19 នៅទូទាំងប្រទេសគិតត្រឹមថ្ងៃទី4មិថុនានេះគឺមានចំនួន33,075អ្នកជាសះស្បើយមានចំនួន25,544អ្នកនិងករណីស្លាប់មានចំនួនសរុប242អ្នកក្រសួងសុខាភិបាលក៏បានប្រកាសថានៅក្នុងចំនួនអ្នកឆ្លងសរុប 33,075 អ្នកគឺមានករណីនាំចូលពីប្រទេសក្រៅមានចំនួន 1,024 អ្នក